អឺ1 2 3 បាទហ្នឹងហើយជំរាបសួរពុកម៉ែបងប្អូនគ្នា follow ម្នាក់មួយឲ្យហើយទៅបងប្អូនគ្នាហ្នឹងហើយដូចនិយាយដែរដែរអញ្ចឹងបងប្អូនគ្នា follow ម្នាក់មួយឲ្យហើយទៅបានតន់បងប្អូនគ្នាអញ្ចឹងអត់តន់ទេដូចបាសប៊ូមអីចឹងបងប្អូនគ្នាបាទឥឡូវយើងកាត់បានពីរគ្រាប់ទៀតហើយបងប្អូនគ្នាបាទបាសមួយទឹកបាទអានេះមួយទឹកនៅស្អាតបងប្អូនគ្នា99%បងប្អូនគ្នាបាទនេះគាត់វាយដូរនេះបាទផ្ញើទៅមួយឈុតតែម្ដងមានទាំងកេះមានទាំងអានេះដូចនិយាយទៅដូចនឹងថ្មីបងប្អូនគ្នាបាទរលាស់ លាស់ស្អាតអឺ1 2 3 3 បាទអានេះអេកូឯរលាស់ស្អាតណាស់បងប្អូននេះផ្ញើទឹកបងផ្ញើអីមកបងប្អូននេះគាត់ទឹមគាត់ថាគាត់ទឹមទិញបាន3ថ្ងៃនេះបងប្អូននេះហើយគាត់វាយដូរយកបាសវាធំជាងនឹងតិចបងប្អូននេះបាទឥឡូវនេះមានតែនេះយើងលក់មកទឹកបាទអញ្ចឹងបងប្អូននេះចាំស្ដាប់តម្លៃបងប្អូននេះបាទប្រយ័ត្នអត់តន់ទៀតតម្លៃត្រឹមតែបងប្អូននេះ50ដុល្លារបងប្អូននេះ free delivery បាទជូនបងប្អូននេះបាទបាសនៅសលេងអែមហាប់ណែនល្អបងប្អូននេះបើកខ្លាំងអត់រ៉ែធានាជូនបងប្អូននេះ អេកូវិញបងប្អូននេះដូចនៅស្ទូឌីយ៉ូចឹងបាទ អឺ1 2 3 ចឹងបញ្ជាក់បងប្អូនគ្នាមានតាមមួយគ្រាប់ទេណាបងប្អូនគ្នាបាទ50ដុល្លារបងប្អូនគ្នាមានតាមមួយគ្រាប់ទេបាទកម្លាំងរបស់វាបងប្អូនគ្នាបាទ500វ៉ាត់បងប្អូនគ្នា model MI 72បងប្អូនគ្នា brand M បងប្អូនគ្នា M Music ចឹងហើយបាទអញ្ចឹងបងប្អូនគ្នារួចរាន់ឡើងបាទហើយអានេះ JBL ឡងដែរប៉ុន្តែអត់ទាន់ធ្វើទេបងប្អូនគ្នាអញ្ចឹងមិនថា follow ម្នាក់មួយហើយទៅមួយម្ដងមួយបងប្អូនគ្នាចេញម្ដងមួយវីដេអូបានកើតតែខ្ញុំធ្វើអានេះផងអានេះផងបងប្អូនយកម្ដងទាំងពីរឡើយអត់មានអត់មានអីធ្វើអស់អ្នកក្រោយបងប្អូនគ្នាអញ្ចឹងបានឲ្យ follow page ម្នាក់មួយឲ្យហើយទៅបងប្អូនគ្នាប្រយ័ត្នតាមបន្តណាបាទអញ្ចឹងថ្ងៃនេះវីដេអូនេះយើងលក់អានេះសិនបងប្អូនគ្នាអញ្ចឹងវីដេអូក្រោយបាទយើងនឹងលក់ JBL នេះបាទនេះតែកាត់បានស្អាតបងប្អូនគ្នានៅស្អាតនៅអីដែរម្ដងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេសម្រាប់ចែកជូន បង បងប្អូន ឈប់ឈប់ចង់ស្ដាប់ស្ដាប់សលេងសិន ចង់ស្ដាប់សលេងហ៎សលេងនឹងម៉ែហ្មងខ្ញុំខ្ញុំតេស្តឲ្យមើលតិចបាទនេះខ្ញុំជាប់ Bluetooth ទេដល់បាទហើយខ្ញុំតេស្តសលេងតាបាត់ទឹកនឹងសលេងបែបម៉េចព្រោះនេះទីថាខ្ញុំចេះតែនិយាយអីបាទអានេះក៏ទៅប្រើបាន3ថ្ងៃ Connected. ហៅឡូ អឺ1 2 3អានេះក៏ទៅប្រើបាន3ថ្ងៃសលេងអាមចាំមើលចាំមើលតេស្តសលេងឲ្យបងប្អូនគ្នាតិច បាទអាលក់អត់បានតែសលេងបាទអញ្ចឹងមកបងប្អូនគ្នារួសរាន់ឡើងបងប្អូនគ្នាបាទមានតែមួយគ្រាប់ទេបញ្ជាក់ហើយបងប្អូនគ្នាសលេងនៅហាត់ណែនល្អបងប្អូនគ្នាបើកខ្លាំងអត់ដែរអីគឺស្អាត99%បាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នេះទេសូមអរគុណសូមជម្រាបលា។